ជាសមគរងនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតេនតៃនិយមតាមដានស្ដាប់ព័ត៌មាននឹងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ជីទីមេត្រីគណៈនេះដែរនាងខ្ញុំមិនពេលព័ត៌មានថ្មីមួយទៀតហើយខ្ញុំមកជំរាបជូនពុកម៉ែបងប្អូនទស្សនានឹងស្ដាប់កំសាន្តនេះមានចំណងជើងថាសមត្ថកិច្ចចាប់ខ្លួនបានហើយអតីត្យប្តីដែលបាញ់បរិភោគម្នាក់បែរត្រូវចំអតីត្យប្រពន្ធរបស់ខ្លួននិងកូនស្រីរបស់ធុនចា៎ ចាំម োন នៅជិតដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe រូបកណ្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាច្រើនពី Channel របស់នាងខ្ញុំផងដែរចា៎ចាប់ព្រមពេញនៅទីបំផុតអតីតកាលប្តីជាមន្ត្រីនគរបាលខណ្ឌសែនសុខដែលបាញ់ចរំត្រូវអតីតប្រពន្ធរបស់ខ្លួនស្លាប់និងកូនស្រីរបស់ធ្ងន់ពេលកម្ពុងជិះរថយន្តជាមួយបារម្ភម្នាក់ត្រូវបានសមាគមចាប់ខ្លួនបានហើយ នៅវេលាម៉ោងប្រមាណ11:00ថ្ងៃទី6ខែមីនាឆ្នាំ2020នេះស្រុកខៀនស្វាយខេត្តកណ្ដាលថ្ងៃដែលជន់ដៃដល់រូបនោះបានកិច្ចខ្លួនពីកែតាមចាប់ចានៅទីនោះកម្លាំងសមត្ថកិច្ចនៅខណ្ឌសែនសុខសាកាយជាមួយសមត្ថកិច្ចខាត់កណ្ដាលបានចราวជ្រាវតាមចាប់បុរសអតីតៈជាប្តីរបស់ស្រ្តីជនរងគ្រោះស្លាប់ដោយប្រើប្រាស់ ពេលវេលាប្រមាណជាង2ម៉ោងក្រោយ២ចាប់ខ្លួនបានសមត្ថកិច្ចនាំជនសង្ស័យទៅកាន់អត្តខរថានគរបាលខាន់សែនសុករិទ្ធិនីភ្នំពេញជនដៃដល់ត្រូវបានគេស្គាល់ថាឈ្មោះជាច័ន្ទបូរ៉ាជានគរបាលខាន់សែនសុកចាប់បន្ទ ाम ស្រីម្នាក់ជាបងស្រីរបស់ជនដៃដល់បានថ្លែងឲ្យដឹងថាជនដៃដល់មានកំហឹងយូរហើយជាមួយបរោះ នោះដោយធ្លាប់និយាយថាប្រសិនបើលែងលះជាមួយគាត់ហើយទៅរកចាស់ទៅយកបរិភរិ៍ម្ញអ្នកនោះគឺគាត់នឹងតាមបាញ់សម្លាប់ហើយចង់បញ្ចប់ថ្ងៃនេះចាប់បួនរបស់គាត់ដែលជាមន្ត្រីនគរបាលខាន់សែនសុកចាប់តាមដានឃើញអតីតប្រពន្ធនឹងកូនស្រីជិះរថយន្តជាមួយបុរោះនោះបានប្រមាណ ចាស់សំតោបានប៉ុនប៉ងបាញ់សំឡាប់បរោះនោះប៉ុន្តែបែរជាត្រូវប្រពន្ធនឹងកូនស្រីខ្លួនឯងទៅវិញចាស់ក្រោយពីបាញ់សំឡាប់ហើយគាត់បានរត់គេចចាស់ខ្លួនចាស់ចូលផ្ទះរបស់បងស្រីរបស់ខ្លួននៅស្រុកគៀនស្វាយខេត្តកណ្ដាលចាស់ចាស់សំជម្រាបថាស្រ្តីម្នាក់បានស្លាប់ពេលបញ្ជូនទៅដល់ចាស់សំតោបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាលាម៉ាតនឹងកូនស្រីម្នាក់របស់ធ្ងន់ធ្ងរ ចាប់បន្ទាប់២ត្រូវអតីតៈស្វាមីដែលជាមន្ត្រីនគរបាលបាញ់សម្ដៅរថយន្តកម្ពុងជិះដឹកគ្នាជាមួយបរិសុទ្ធម្នាក់តាមបណ្ដោយផ្លូវលេខ1086សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញចា៎ចាប់បរិសុទ្ធម្នាក់ដែលគេសង្ស័យមានទំនាក់ទំនងស្នេហាជាមួយស្ត្រីរងគ្រោះបានអះអាងថានៅមុនកើតហេតុម៉ោងប្រមាណ8:10នាទីយប់ ថ្ងៃទី6ខែមីសាឆ្នាំ2020នេះរូបលោកបានបាក់រត់ជនដឹកស្ត្រីរងគ្រោះនិងកូនកូនរបស់ស្ត្រីរងគ្រោះឈ្មោះអៃវ៉ាន់មួយចំនួនចេញពីផ្ទះស្ត្រីរងគ្រោះទៅជានៅខាន់សាន់សុកសំដៅទៅទុកនៅផ្ទះបងស្រីរបស់ស្ត្រីរងគ្រោះនៅសង្កាត់បឹងចេះសំដោះស្ទឹងមានជ័យប៉ុន្តែពេលមកដល់កន្លែងកាត់ហេតុមុខហាង នស.២រចតាមផ្លូវ1086ក៏ត្រូវបរោះជាអតីត្យស្វាមីជិះម៉ូតូពីក្រ ாய் បាញ់សំដៅរទុនចំនួន4គ្រាប់ផ្ទុះតែ1គ្រាប់បំណោះចាក៏ត្រូវស្ត្រីជាប្រពន្ធនិងកូនស្រីរងរបួសធ្ងន់ត្រូវបានដឹកទៅសង្គ្រោះនៅមន្ទីរពេទ្យបុផាចា ជាបន្ទាប់ពីដឹកទៅសង្គ្រោះនៅមន្ទីរពេទ្យជនរងគ្រោះត្រូវបានសមัติកិច្ចរៀបការថាស្ត្រីជាប្រពន្ធបានស្លាប់លក្ខណៈកូនម្នាក់ទៀតរងរបួសធ្ងន់កំពុងសង្គ្រោះបន្តជាបើតាមសក្ខស័យនៅកន្លែងកាត់ហេតុបានឲ្យដឹងថាស្ត្រីរងគ្រោះនិងអតីតស្វាមីបានលែងលះគ្នាមួយរយៈពេលមកហើយចា៎ ជាក្រុមផ្សារព័ត៌មាននិងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា